ម៉េចលោកយើងនឹកខ្ញុំអីបាទគេខ្ញុំឲ្យបងបាត់ជន់មកលេងលោនឹងដូចតែខ្ញុំមកដែរនឹងចាចាំកូនបាទអូនអើយចាចាកុកមកមកចាំតែទៅទៀតគាត់កុំអត់មិនគុំធ្វើអីបាទអញ្ចឹងខ្ញុំបាទតាក៏សូមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអ៊ំពូមីងលោកយាយលតាបាទថ្ងៃនេះខ្ញុំបាទបតាបានធ្វើដំណើរមកដល់ទឹកដីបាទនៃនេះគេចូលភ្នំពេញឯងបាទអ៊ំពូមីងលោកយាយលតាបាទឥឡូវគឺនៅទីនេះគឺជាភូមិកលែងគុលបាទសង្កាត់ពុនសាំងរាជធានីភ្នំពេញអ៊ំពូមីងបាទខ្ញុំមកថ្ងៃនេះគឺមករកលោកយាយតនបាទលោកអ៊ំពូមីងមកលេងគាត់ផងហើយដោយសារអ៊ំពូមីងលោកយាយតាធ្លាប់បានដឹងហើយខ្ញុំលោកយាយតនគឺខ្ញុំបកគោលឲ្យបងសម្បត្តិជនតាក់មើលថែគាត់មកលេងឬមួយក៏នាំបច្ច័យនាំថវិកាសប្បុរសជនបាទអ៊ំពូមីងលោកឪពុកអ្នកម្ដាយទាំងអស់គ្នាដែលគាត់មានសទ្ធាជ្រះថ្លាបាទជួយទៅដល់លោកយាយហើយថ្ងៃនេះគឺខ្ញុំមកនាំបច្ច័យនាំថវិកាជូនទៅដល់លោកយាយផងហើយនឹងមកលេងផងបាទជាមួយបងសម្បត្តិជនហើយអ៊ំពូមីងលោកយាយតាតែងតែធ្លាប់ដឹងពីជីវប្រវត្តិរឿងរ៉ាវសុខទុក្ខគាត់ហើយអ៊ំពូមីងឥឡូវខ្ញុំមកលេងគាត់បាទហើយនឹងនាំបច្ច័យមកជូនគាត់ខ្លះខ្លះអញ្ចឹងអ៊ំពូមីងអញ្ចឹងនាំអារម្មណ៍អ៊ំពូមីងលោកយាយតាឲ្យទៅសួរសុខទុក្ខគាត់ទាំងអស់គ្នាជាមួយខ្ញុំបាទបតាអ៊ំពូមីងបាទបាទអ៊ំពូមីងលោកយាយតាបាទឡូវចូលគាត់នេះបើខែទឹកខែភាសាអ៊ំពូមីងបាទខែភាសាគឺកន្លែងហ្នឹងគឺទឹកលិចហ្មងលិចត្រឹមនេះអ៊ំនេះបាទខ្ញុំមកលមុនភ្លោកខែតែទឹកភ្លៀងខែទឹកបាទហើយខ្ញុំលើសូនៅក្នុងវីដេអូបងបាត់ជនលោកយាយគាត់រៀបរាប់អំពីកូនរបស់គាត់បាទកូនអាដាមរបស់គាត់ហ្នឹងអ៊ំពូមីងបាទដែលលើសូថាឈឺធ្ងន់ណាស់បាទដោយសារគាត់ដូចខ្ញុំបានរៀបរាប់យូរហើយអ៊ំពូមីងបាទដែលបានធ្លាប់ប្រាប់គាត់មកហើយថាគាត់ឲ្យឈប់ឲ្យហូបសូរ៉ាហ្នឹងអ៊ំពូមីងតែគាត់មើលទៅដូចថាគាត់អត់បានអញ្ចឹងលើសូថាជំងឺការរាក់គាត់កើតទៀតទឹកហ្នឹងកាន់តែវិវត្តទៅហើយបាទដោយសារគាត់ជាម្ដងហើយពុំមិញតែគាត់គេហៅថាអត់តមស្រីដល់ជាហើយទៅដាក់ស្រីទៀតទៅជាអានេះគេហៅថាលប់ហ្នឹងពុំមិញលប់តែម្ដងបាទបាទយាយអើយ យាយនឹកខ្ញុំយាយនឹកថាតាប់ទៅទីនេះហ៎ម៉េចលោកយាយនឹកខ្ញុំអីនឹកបាទគេខ្ញុំឲ្យបងបាត់ជន់មកលេងលោនឹងដូចតែខ្ញុំមកដែរនឹងចាចាំកូនបាទអូនឯងកុកចាចាកុកមកមកចាំទៅទៅទៀតគាត់ខ្ញុំអត់មិនពឹងធ្វើអីបងតែខ្ញុំថាមកបើជួបអត់ជួបមុខយាយចប់ហើយខ្ញុំព្រួយចៅលើទៅនៅខែបាទឡូចូលកន្លែងលុកនេះចូលកន្លែងលុកតែឡូមកយាយកូនឯអាដាមបាទអូលោកគ្រូបាទមិនឲ្យដើររួចហើយកូនអញ្ចឹងតែបាយឡៃបើបាយទៅត្រាយដល់ទឹកទឹកទេកូនឯអាដាមនោះនៅទឹកទឹកទេដល់ទៅបងអញ្ចឹងហើយឥឡូវមកហើយជំងឺពុះប៉ោងជាងមុនហ្នឹងក៏មិនអត់បានខំជាងមុនទៀតដល់ចឹងមានន័យថាគាត់លាប់ហើយនិយាយណាអូនដល់ខែខនណាខ្ញុំដើររួចអូនក៏ដើរខ្ញុំបែកបាទកំពុងមិញលោកយាយតាឥឡូវខ្ញុំបានធ្វើដំណើរមកជួបលោកយាយហើយលោកយាយមិញហើយបងបាត់ជនក៏ប្រាប់ថាម៉េចមិញចាបងបាត់ជនមកប្រាប់ថាម៉េចមិញពូបាត់ជនបងបាត់ជន
កើតលើទេម៉ងខ្ញុំកំពុងហូបបបអូហូបបបចាអញ្ចឹងសាមញ្ញទៅជួបប៉ុនខ្មោចប្អូននៅពាងរ៉ាប្អូនជាដូនមួយបាទអូនជាដូនមួយចឹងទៅអត់ទៅស៊ីកបទេបញ្ញាមកមើលកូនដល់ពេលមីគួយនោះវាយកបបឲ្យបាទអូបកូននេះកូនឯងសុខសប្បាយទេកូននេះទាំងប្តីទាំងប្រពន្ធសុខសប្បាយសុខសប្បាយកូនឯងឥឡូវខ្ញុំទៅនៅខេត្តនោះនៅខេត្តតាកែវឥឡូវនៅភ្នំពេញទៀតហើយឥឡូវនឹងមកនេះវិញហើយកូនណាអត់ទេមកលេងលោកយាយតាមកលេងខ្ញុំទេបាទឃើញដែរឃើញតាមបងបាត់ជននឹងគាត់ប្រហោះលោកយាយនឹងរៀបរាប់ពីទុកលំបាកការកូនឈឺវេទនាអញ្ចឹងក៏ចៅមកលេងភាសាទៀតហើយក៏នាំថាបការមួយចំនួនយកមកជួយលោកយាយដែរហ្នឹងណាចាបាទដើម្បីលោកយាយដោះស្រាយជីវភាពអត់រោស៊ីអីកើតទេកូននៅទ្រាំទៅទៅខ្លួនច្រៃឡើងវោវោវិញបាទហើយលោកយាយថ្ងៃនេះអត់ទៅដោយពាក់បោចអីបោចអត់កើតព្រោះវាដល់អត់រួចដល់អត់រួចនៅតាមទឹកក្តៅនៅបបោនៅអីចេះបបោក៏អត់បាយក៏អត់បាទចប់ណាមអស់ហឹមតែទឹកខ្លៃឈឺបាទទឹកខ្លៃឈឺទីព្រោះអត់ទឹកខ្លៃឈឺតែទៅវាយអញ្ចឹងគាត់ធ្លាក់ខ្លួនឈឺនឹងតាំងពីមុនចូលឆ្នាំឬមួយក៏ចូលឆ្នាំហើយចូលឆ្នាំរួចចូលឆ្នាំរួចចូលឆ្នាំវានៅតែរួចតែរឹសអេតចាយឬអីណាកូនបាទដល់ទៅចូលឆ្នាំរួចដល់ទៅពីនោះខ្ញុំអត់ដឹងដួលបែកក្បាលដួលបែកក្បាលឲ្យខ្ញុំទៅដេកខ្ញុំអត់ទៅដេកគាត់ខ្ញុំអត់មានព្រើយដើរថាបើកូនឯងដើរអត់រួចទេកុំដើរណាកុំដើរហើយដល់ខ្ញុំអត់ដឹងចាប់តែគេរត់មកប្រាប់ថាណែកូននោះដួលបែកក្បាលបាទកន្លែងចាក់សាបហ្នឹងកូនបាទចាកន្លែងចាក់បតុងហ្នឹងដួលបែកក្បាលឈាមហូរបែបបែបនេះដើរលេងរួចឡើងអូនក៏គាត់ថាស្ងៀមហូរថ្ងៃនេះធ្លាក់លើក្រែប៉ុន្តែថ្ងៃធ្លាក់លើក្រែអ្នកលើក្រែនឹងលើកអត់រួចស្រែកដើរស្រែកហើយគេបាទឲ្យជួយលើកពីខ្ញុំលើកអីរួចខ្ញុំឈឺនេះដែរណាកូនបាទឈឺជង្គង់ខ្ញុំព្រមព្រមលើកខ្ញុំមករួចបើកាលណាយើងឥឡូវដល់ពងនៅឈឺហ្នឹងឈឺឈឺនឹងតែចាំយកឆ្នាំចៅខ្លះឆ្នាំគេយកមកគេតាបងប្អូនគាត់ផ្ញើមកពីអាមេរិកអញ្ចឹងណាចាំយកទៅគ្រប់ខ្លះពេលឈឺផ្ដាសាយឈឺជង្គង់ឈឺតាគៀកឈឺតាសៃអីចាឆ្នាំហ្នឹងគឺមិនបាត់ការចប់ចាប់តែហូបកុំឲ្យច្រើនពេលឈឺខ្លាំងចាំហូបចាព្រោះអាហ្នឹងវាឆ្នាំធម្មតាជាអាវុធមុខ2អីចាតែលោកយើងថ្ងៃនេះបោចម្ពាក់បោចអីទៀតទេមើលដៃហើយលំមុនហ្នឹងទៅបោចម្ពាក់នៅក្តារព្រៃទៅបោចម្ពាក់ចាប់តាឡានទៅបោកគាត់ពូបាត់ចៅបាត់ជន់ទៅហ៎ចាទៅទៅថាម៉េចលោកយាយទៅខ្ញុំចូលបោយពាក់ខ្ញុំថាជួយបើអត់ស្គាល់ឆ្ងល់ឡានមួយទីលោកដឹកខ្មោចយកមកបោះចោលងល់ខ្លួនឯងក្នុងចិត្តកូនបាទក្នុងចិត្តហើយអត់បែរសោះមកបោច3ដងហើយកន្លែងនេះខាងត្បូងសាលាបាលីវត្តគ្នាហ្នឹងកូនបាទបាទឡានហ្នឹងអត់មិនទៅណាទេបបយកស្អីមកបោះចោលហ្នឹងឯងតែតែចេញធ្លូវិកើតមកចេញវិកើតមកបាក់អឺស្គាល់ខ្ញុំទីថាចាំអត់ចង់ឈួងឯងទៅរំធំជាគង់ឈឺក្បាលជាគង់ទៅបោចតែឡើយយាយអត់ទៅបោចឯងថ្ងៃនេះ
ទៅបានអត់រួចអូឈឺទៅលេងយាយឯងកូនមកកាលណានៅទៅអីទៀតណានេះហើយឈឺខ្លួនឯងដល់ទៅពេលបើទៅទៅអត់មានណាទ្រាំមានឯងកូនបាទចាទៅអត់កើតបើទៅចោលវាទៅជួយមកវិញកូននៅដាច់ចោលរឹងច្ដោកទៅបាទណារួមមិនមិនក៏បាននៅជន់ទៅហើយវាណាកូនបាទកូនទៅណាមានរងឲ្យខ្លួនមកហើយមើលមើលកូនទៅទៅភ្លឺទៅទៅភ្លឺទៅមកទៅមកដេកមើលតាហើមកូនដេកមើលតាហើមបាត់តាហើមចឹងបនអត់ភ្លឺទៅស្រែកហៅគេហៅឯងដល់ទៅពេលវាដូចថានៅតាហើមចឹងទៅយើងចេះចងំខ្លះណាកូនបាទខ្មិចមកភាំងមកភាំងចឹងទៅបាទបបងអត់បាយអត់ឯកូនឯងមានកម្លាំងណាដើរបាទយើងប៉ិនយើងហូបបាយមកយើងមានកម្លាំងដើរណាកូនបាទយើងនឹងកម្លាំងដើរចុះពួកវាអត់ស៊ីសោះវាផឹកតិចតិចហើយមានកម្លាំងណាស់ដើរបាទលោកយាយបាទចាមានកម្លាំងណាស់ដើរបើសិនណាវាដើរទៅខ្ញុំជាតែរបូតទៅមួយថ្ងៃមួយថ្ងៃទៅណាកូនបាទមួយថ្ងៃហើយហូបបាយហូបទឹកបានចាហូបបាយហូបទឹកបានអត់ទេកូនអាដាមចាអត់បានអាយឡងក៏អត់ហូបក៏អត់ហូបមកចាបាយមកកំប៉ុងខ្ញុំក៏ហូបតិចដែរខ្ញុំទ្រាំវាចឹងទៅអត់ល្ងុយអត់អីបាយគឺអត់ហូបកើតណាកូនបាទតែហូបកើតហើយពីដើមបាយទាំងចាននឹងចានចឹងយាយនៅភាសាបាយហូបបានឯធម្មតាទេយាយបាយឥឡូវនឹងហូបបានមកសម្មិញបលាក់គីឡូឡើងពេលអស់បាយពីរបីតែណាកូនណាឡើងពេលហើយឡូវមកហូបបានឯឆ្លងហ្នឹងថ្ងៃនេះថាបានបាយនេះជាងមិនអីគេណាលោកអរគេជុកបោអលកអូបងមិញជុកបោអលកឲ្យខ្ញុំមើលមិនស្គាល់ហើយយាយអត់មានប្រាប់ខ្ញុំថាជុកបោអលកណាថាចង់ហូបអាមួយអានេះចង់ចង់ដាំបាយកន្លះកំប៉ុងទៅចង់ហូបមួយអានេះម្ដងកូនប្រុសម្ដាយចង់ដាំបាយចង់ហូបអានេះម្ដងឲ្យផ្លែកមាត់ម្ដងណាយាយអីមកប្រងខានខានយូរហើយយាយយាយធម្មតាអ៊ំភូមិញបាទមកជួបបុតៈក៏សប្បាយចិត្តបាទហើយយាយខ្ញុំមើលខ្ញុំបែកយាយបានរយៈពេលប៉ុន្មានខែយាយចាប៉ុន្មានខែអត់ដឹងខែ11មើលដូចជាចូល11ខែយាយណាខែ11 5ខែខ្ញុំទៅនៅសុកកន្លះឆ្នាំចង់កន្លះឆ្នាំលើហើយកន្លះឆ្នាំលើហើយភូមិបាត់ជនគាត់មកមើលមកអីដូចតែខ្ញុំមកដែរទេហើយដាំបាទក្រុមការងារដាំកូននេះណាឈ្មោះបាត់ជនចាបាទគាត់ឈ្មោះបាត់ជនដាំថាសួរសុខទុក្ខកូនសាក់ផងនិតណាស់លោកអើយនិតដូចដែរគេថាគេឆ្លើយដែរតែណាធៀបរៀបឯណាបាទជុំជុំគ្នាឯណាហើយណាកូនហ្នឹងហើយចៅយកថាទៅគុកកន្លែងអញ្ចឹងណាជួនកាលទៅស៊ីរៀបអញ្ចឹងទៅទៅភ័យវិញស្វាយរៀងអញ្ចឹងតកែវតែឥឡូវនៅតកែវវិញច្រើនអញ្ចឹងណាលោកយាយចាបាទជួនកាលឡើងទៅស៊ីរៀបម្ដងទីមានចៃម្ដងបាត់ដំបងម្ដងពោសັດម្ដងអញ្ចឹងទៅចាបាទហើយដល់អញ្ចឹងទៅហើយកិច្ចការមួយចំនួនដូចលោកយាយលោកយាយយ៉នបាទការងារមួយចំនួនដែលខ្ញុំបកគលឲ្យបងសម្បត្តិជនគាត់
ធ្វើជំនួសខ្ញុំខ្លះអញ្ចឹងណាកូនដើរមានគេកំសត់កំរោដូចខ្ញុំដែរដូចមានអ្នកគេពិបាកជាងយាយទៀតពិបាកជាងខ្ញុំបាទពិបាកជាងយាយទៀតនោះបាទគេវេទនាដូចតែលោកយាយអញ្ចឹងអ្នកខ្លះណាបាទចុះចៅធ្លាប់ធម្មតាចៅនៅជាមួយតាលោកយាយលោកតាអ៊ុំពូមីងបងប្អូនហើយគាត់មានជីវភាពខ្វះខាតទេចៅនៅមិនដែលនៅជាមួយអ្នកមានទេបាទចុះធម្មតាចៅទៅទៅគេហៅថាដើរធ្វើធ្វើបុណ្យធ្វើទានជំនួសលោកយាយលោកតាអ៊ុំពូមីងអញ្ចឹងមិនទៅទៅជាមួយអ្នកអត់ឥឡូវមកនៅជាមួយយាយទៀតណាបាទលោកយាយទៀតដើម្បីឲ្យលោកយាយបានសើចសប្បាយឲ្យលោកយាយបានដោះស្រាយដោះទុកពីលំបាករបស់លោកយាយណាលោកយាយបាទខ្ញុំនឹកឃើញថាបងកូនតាឲ្យឯងជីវិតខ្ញុំស្លាប់ទៀតហើយអត់បានជួបមុខកូនតាទេអត់ទេមកបាទយាយបាទបាទអត់អីទេទោះយ៉ាងណាក៏មានបងបាត់ជនគាត់នៅទីនេះគាត់ផ្ដល់ដំណឹងឲ្យខ្ញុំរហូតហើយក៏យ៉ាងណាក៏ខ្ញុំមើលទស្សនានៅឃ្លីបវីដេអូបោះបងបាត់ជនដល់រហូតនឹងខ្ញុំតាមមើលតាមអីចឹងណាលឺសូលោកយាយរៀបរាប់ពីសុខទុក្ខឲ្យកូនអែដាំគាត់ឈឺធ្ងន់អីចឹងទៅក៏ខ្ញុំមកលេងលោកយាយចឹងណាព្រមអីហ្នឹងក៏ផ្ញើថាបការតាមបងបាត់ជនទៀតហើយហើយដល់ចឹងទៅថាបរោះជនចង់ឲ្យខ្ញុំមកលេងលោកយាយផងចឹងណាលោកយាយបាទអញ្ចឹងក៏ខ្ញុំមកលេងម្ដងទៅព្រោះអីដោយសារខ្ញុំក៏នឹកលោកយាយដែរបាទខានជួបលោកយាយចង់កន្លះឆ្នាំហើយយូរដែរណាយូរដែរបាទយូរដែរហើយហើយដល់ចឹងទៅចៅក៏មកចឹងទៅហើយបបួលបងបាត់ជន់មកបានគ្នាបាទហ្នឹងហើយគាត់បានប្រៀបដំណឹងទៅចឹងមួយញាក់នោះអត់មកទេដែរសអនឹងកូនឯងមកតែ2ញាក់ហ្នឹងនេះមកតែ2ញាក់សអនឹងលេចលេចអត់បានមកទេចាបាទលេចព្រួយដោយសារខ្ញុំមក2ញាក់លេចអីជាប់ការងារក្រុមគ្រូសាគេចឹងទៅបាទដោយសារអត់ហៅគ្នាមកផងបាទដោយសារលេចដើរមួយបងបាត់ជន់អញ្ចឹងទៅគាត់ជាបាទនៅជាមួយបងបាត់ជន់អញ្ចឹងណាយាយចឹងបាយម្ហូបអីយើងលោកគេម្ហូបហ្នឹងហើយម្ហូបហ្នឹងអត់មានទៅស្លអីផ្សេងក្រៅពីហ្នឹងឯងហុយប្រហុកហុយផ្អកអីទៀតទេអត់ស្លតកួនលមុនទីស្អាតពីងាយមិញឆ្លោយគេតកួនអឺឆ្លោយគេមជូរផ្លឹកអីផ្លឹក7ផ្លឹក7ហើយមិនទុកឲ្យចៅមកចានមកតែបងចៅមកចាំបងចាំមកចាំចៅហូបលើហើយហេហូបដែរចុះលោកមុនមិនហូបមួយយីអាសាណានោះមិនហូបមួយយីមកតលអូយីផ្លេចទេសាមុនមិនហូបមួយយីយូរដែរតែចូលចង់មួយឆ្នាំឡើយអាសាណានោះមិនហូបមួយយីបកាបកងបកាបកងតែញយីចៅវត្តជាងគេបកាបកងបកហុកអស់ហ្នឹងកងតរ៉េនទៀតនោះតែនឹងមកមួយបងមាត់ជននេះតាំងពីកូនឯងទិញមកឲ្យហូបម្ដងលាហូតតែឡើយនឹងនឹកឃើញឃ្លៀននឹកឃើញឃ្លៀនអីទៀតហើយលោកយាយឃ្លៀនក៏រៀនឥឡូវស្មងនេះគឺអាបកាបកងហ្នឹងចៅក៏អាចបានឈៀងចូលនៅផ្សារអីទេខ្ញុំមកដរិចយកតែម្ដងហើយតរ៉េនខ្ញុំជិះមើលតាមផ្លូវដែរអត់តមានអញ្ចឹងមានអាជូនថាបកាយាយទុកហូបតរ៉េនហូបបកងហូបបកាអញ្ចឹងទៅអញ្ចឹងលោកយាយបាទបានអញ្ចឹងខ្ញុំបាទប្រតាក៏សូមអនុញ្ញាតគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ុំពូមីងលោកឪពុកអ្នកម្ដាយលោកយីឡូតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអ៊ុំពូមីងលោកយីឡូតាបាទបាទខ្ញុំបាទសម្បត្តិជនសូមគោរពជំរាបសួរអ៊ុំពូមីងលោកយីឡូតាពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទបាទអ៊ុំពូមីងលោកយីឡូតាថ្ងៃនេះខ្ញុំបាទឧតៈនិងបងសម្បត្តិជនបានធ្វើដំណើរមកដល់ផ្ទះលោកយីស្ថិតនៅភូមិកលែងគុលបាទសង្កាត់ភូនសានរិទ្ធនីភ្នំពេញបាទសារជាថ្មីហើយ
ហើយអ៊ំពូមីងលោកយាយតាក៏ធ្លាប់បានដឹងពីជីវប្រវត្តិរឿងរ៉ាវសុខទុក្ខរបស់លោកយាយបាទលោកយាយគាត់ឈ្មោះសឹមតនបាទដែលគាត់មានបច្ចុប្បន្ន80ឆ្នាំជាងទៅហើយអ៊ំពូមីងលោកយាយតាដែលគាត់មានជីវភាពចិត្តជាងតាំង8ដល់លោកយាយដល់ចិត្តជាងអូចិត្តជាងលោកយាយ76អូ76បាទជាស្រ័យច្រឡំតួលេខលោកយាយច្រើនពេកយាយច្រើនពេកចាបាទអញ្ចឹងអ៊ំពូមីងលោកយាយតាក៏ធ្លាប់បានដឹងពីជីវប្រវត្តិរឿងរ៉ាវសុខទុក្ខរបស់លោកយាយបាទលោកយាយបាទរស់នៅទីនេះបាទជាមួយកូនប្រុសរបស់គាត់ម្នាក់ឥឡូវកំពុងតែធ្លាក់ខ្លួនឈឺហើយលោកយាយគាត់មានជីវភាពក្រន់តែគាត់ជាអ្នកបោចដំពាក់បាទចាក់បកីបាទយកទៅលក់បាទឬមួយក៏ចាក់ឲ្យអ្នកដែលគេមកយកទៅលក់បន្តអញ្ចឹងពុកមីងលោកយាយតាបាទសារមុននោះបងបាត់ជនដោយសារខ្ញុំបានមូទៅខាងខេត្តអញ្ចឹងក៏ខ្ញុំបកគលឬមួយក៏ជូនថាបការទៅបងសម្បត្តិជនដើម្បីយកមកជូនទៅដល់លោកយាយបាទថាបការហ្នឹងប្រហែលខែតែខ្ញុំភ្លេចដែរអត់ភ្លេចចំចាំ2ខែបាទដោយសារថាបការសប្បុរសជនបាទលោកពូអ្នកមីងបាទសកុមសានលោកពូសកុមសុកដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទជាភ្នាក់ខែជូនទៅដល់លោកយាយបាទហើយក៏ខ្ញុំបានមូទៅស្រុកទៅក៏ខ្ញុំផ្ញើទៅបងសម្បត្តិជនឲ្យគាត់ជួយមើលថែឬមួយក៏មកលេងលោកយាយផងឲ្យខ្ញុំផ្ដាំផ្ញើចឹងថាមើលលោកយាយពីរនាក់ផងបាទហើយដល់ចឹងទៅក៏ខ្ញុំទៅស្រុកមួយរយៈទៅក៏ទៅនេះទៅនោះអ៊ំពូមីងក៏បានឃើញសកម្មភាពខ្ញុំបាទហើយហើយក៏ខ្ញុំជូនកាលយើងនៅនេះគឺបបងបាត់ជនគាត់នៅក្បែរបាទគាត់បានមើលថែសួរយាយសិនមើលបាត់ជនមើលថែបានល្អអត់ត្រូវចិត្តអត់ត្រូវចិត្តអត់លោកយាយហាបាត់ជនមើលថែត្រូវចិត្តអត់មើលថែល្អអត់បានលេងពេញចិត្តណាកូនបាទជាផ្ទះចាំពេញចិត្តណាកូនបាទកូនឯណែគូពេញចិត្តឯណែគូពេញចិត្តណាកូនណាយុវវិញបាទអ៊ំពូមីងលោកយាយតាបាទហើយកន្លងមកបាទមានសប្បុរសជនបាទទាំងក្នុងទាំងក្រៅប្រទេសបាទផ្ញើបច្ច័យតាមរយៈបងសម្បត្តិជនជារឿយរឿយដោយសារនៅคลิปវីដេអូបងសម្បត្តិជនគាត់បានផ្សព្វផ្សាយបាទបន្តទៀតបាទជួយទៅដល់លោកយាយបាទបន្តពីគាត់អស់នៅប្រាក់ខែបាទមួយឆ្នាំរបស់គាត់បាទអញ្ចឹងមានសប្បុរសជនគាត់បានមើលឃើញពីទុក្ខលំបាករបស់លោកយាយអញ្ចឹងលោកយាយគាត់បានថាបការបន្តជាហោជាហែតាមបងសម្បត្តិជនបាទឥឡូវថ្ងៃនេះខ្ញុំបាទតាក៏ធ្វើដំណើររួមគ្នាជាមួយគាត់ដើម្បីមកលេងលោកយាយហើយក៏នាំយកអំណោយឬមួយក៏បច្ច័យរបស់សប្បុរសជនលោកដែលសប្បុរសជនទី1គឺបានផ្ញើថាបការតាមពុវត្តបាទគឺលោកអ៊ំបាទលោកអ៊ំពេជ្រសុងហេងបាទនិងសប្បុរសជនមួយទៀតគឺដែលគាត់ផ្ញើតាមរយៈបាទអ្នកមីងទៀវម៉ៃលោកពូលុនពកនៅទីក្រុងរុសរុនបាទដែលគាត់បានមើលឃើញថាអានណាត់លោកយាយបោញពាក់ណាប្រហែលជាគាត់មើលឃើញคลิปវីដេអូបងសម្បត្តិជនឬមួយក៏คลิปខ្ញុំទេតែគាត់ថាអានណាត់លោកយាយបោញពាក់បាទអញ្ចឹងលោកយាយបោញពាក់មានតែលោកយាយតនឹងឯងបាទដែលសារពួកខ្ញុំមើលឃើញលោកយាយក៏គាត់មានជីវភាពខ្វះខាតហើយលំបាកហើយគាត់រៀបរាប់ពីទុក្ខលំបាករបស់គាត់អញ្ចឹងណាពូមីងបាទអញ្ចឹងថ្ងៃនេះលោកយាយចៅមកលេងផងមកនាំបច្ច័យជូនលោកយាយផងណាលោកយាយណាចាបាទដើម្បីឲ្យលោកយាយបានដោះស្រាយជីវភាពបន្តទៀតបាទអញ្ចឹងអ៊ំពូមីងលោកយាយតាបាទថាបការលោកអ៊ំបាទលោកអ៊ំពេជ្រសុងហេងបាទដែលគាត់បានផ្ញើបច្ច័យតាមរយៈពុវត្តគឺចំនួន20ដុល្លារបាទចំនួន20ដុល្លារនោះគាត់បានជូនទៅដល់លោកយាយហើយក៏គាត់បានជូនថ្លៃសាំងខ្ញុំធ្វើដំណើរមកដែរអ៊ំពូមីងបាទអញ្ចឹងលោកយាយ
ើយមួយទៀតអ៊ំអ៊ំគាត់រស់នៅទីក្រុងរស់សរុនបាទគាត់បានផ្ញើថាបការតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃបាទចំនួន25ផងដែរនៅយាយបាទអញ្ចឹងគឺសរុបទាំងអស់គឺបើថាបការយើងគិតទៅគឺ45ដុល្លារប៉ុន្តែចៅចូលរួមជាមួយនឹងពួកគាត់ដែរឲ្យសរុបបាន50ដុល្លារស្មើនឹង200,000ណាលោកយាយណោះបាទដើម្បីឲ្យលោកយាយបានដោះសារជីវភាពបន្តទៀតលោកយាយហើយបើមានសប្បុរសជនក៏បានចូលរួមមកទៀតចៅនឹងយកមកទៀតហើយឬមួយក៏សប្បុរសជនគាត់ផ្ញើតាមបងសម្បត្តិជនឬមួយយកខ្ញុំអត់បានមកគឺខ្ញុំជូនតាមបងសម្បត្តិជនយកជូនលោកយាយអញ្ចឹងណាលោកយាយចា៎បាទឲ្យលោកយាយបានហូបឆ្ងាញ់លោកយាយបានដោះស្អាតជីវភាពដោយសារលោកយាយមានបញ្ជនវ័យចំណាស់ទៅហើយលោតដកនោះទំពាក់នៅកដាលវាលស្រែកដាលព្រៃខ្ញុំធ្លាប់ទៅរកម្ដងដែររកឃើញតែបងសម្បត្តិជនទៅរកឃើញប៉ាកែណាបាទខ្ញុំហោះនៅលើហងហោះក្នុងក្រុមផងអ្នកភូមិនាំផ្លូវអូអ្នកភូមិនាំផ្លូវនាំដល់ផ្លូវចូលបានគាត់មកវិញត្រឡប់មកវិញកាលហ្នឹងខ្ញុំទៅរកដែរទៅរកឃើញទេទៅរកពេញបាទបឹងក្រើលនោះបាទអញ្ចឹងអ៊ំពូមេងលោកយាយតាបាទថាបកាបាទសរុបទាំងអស់បាទខ្ញុំបញ្ជាក់ម្សាទៀតអ៊ំពូមេងលោកយាយតាបាទថាបកាទី1លោកអ៊ំបាទលោកអ៊ំអ៊ំស្រីពេជ្រសុងហេងបាទដែលគាត់បានផ្ញើបច្ច័យតាមរយៈពុវត្តបាទជូនទៅដល់លោកយាយចំនួន20ដុល្លារបាទហើយនឹងអ៊ំស្រីដែលគាត់រស់នៅទីក្រុងរុកសរុនបាទដែលគាត់បានផ្ញើបច្ច័យបាទ25ដុល្លារផ្ញើតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃបាទចំនួន25ដុល្លារបាទសរុបទាំងអស់គឺ45ដុល្លារអញ្ចឹងគឺខ្ញុំប្រគប់បាទជូនទៅដល់លោកយាយគឺចំនួន200,000ស្មើនឹង50ដុល្លារនោះយាយណោះតើនិយាយដោះសារជីវភាពបន្តទៀតលោកយាយបាទអញ្ចឹងលោកយាយមានអីជូនពរទៅដល់សប្បុរសជនលោកយាយបាទធូបណាស់បើគាត់បានបច្ច័យនៅមកជូនខ្ញុំអ្នកទីតក្រអ្នកវេទនានេះសូមឲ្យគាត់អាយុឲ្យវែងសូមឲ្យគាត់រស់ស៊ីមានបានគ្រប់កូនគ្រប់ចៅគ្រប់ជាតិដូនជីតាទាំងអស់ទៅតាណាឲ្យជួបតែក្តីសុខណាកូនណាឲ្យគាត់អាយុវែងឲ្យរស់ស៊ីមានបានតែជាតិជុំរបស់ទាំងអង្គពងជ័យណាកូនណាបាទអាយុឲ្យវែងសាធុសាជួយខ្ញុំបាទអញ្ចឹងខ្ញុំបាទគតៈក៏សូមអរគុណទៅដល់សប្បុរសជនហើយក៏សូមលើកដៃនឹងបួងសួងពុទ្ធស័ក្តិសិទ្ធិទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីព្រះពទានពរពទានជ័យទៅដល់បាទអ៊ំស្រីពេជ្រសុងហេងនិងអ៊ំបាទនិងអ៊ំស្រីដែលគាត់រស់នៅទីក្រុងរុសរុនបាទដែលគាត់បានផ្ញើបច្ច័យតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃបាទអញ្ចឹងខ្ញុំបាទគតៈក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីបាទទៅដល់ក្រុមគ្រូសាអ៊ំពូមីងទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អរកស៊ីទទួលទានមានបានទិជ្ជជុំដោយតកោពុងជ័យទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែលៀបជួបតែជ័យបាទបាទខ្ញុំបាទសម្បត្តិជនក៏សូមគោរពជូនពរជូនបនដល់អ៊ំប្រុសអ៊ំស្រីដល់សប្បុរសជនម្ចាស់ជំនួយបាទដែលនៅខាងរដ្ឋរ៉ូសរ៉ុនទីក្រុងរ៉ូសរ៉ុនទីក្រុងរ៉ូសរ៉ុនដែលផ្ញើថាវិការមកជួយឲ្យលោកយាយបាទតាមលោកពូលុនពកនិងអ្នកមីងទៀវម៉ៃបាទហើយនឹងសប្បុរសជនតាមរយៈពវត្តតាមរយៈពវត្តបាទអ៊ំស្រីពេជ្រសង្ហេងបាទសប្បុរសជនម្ចាស់ជំនួយទាំងអស់ទាំងតាមពវត្តក្តីតាមបតៈក្តីបានជួយដល់លោកយាយហើយកន្លងទៅគឺខ្ញុំបានមកជួបលោកយាយជាហោហែតាមទី1គឺតាមរយៈពុតៈដែលបានមកស្គាល់លោកយាយពុតៈពវុតដំបងទីហើយគាត់ទៅរៀងឆ្ងាយទៅខ្ញុំចេះតែមកបានមកដោយសារខ្ញុំនៅរៀងគិជាងអ៊ំពូមីងលោកយាយលោកតាហើយថ្ងៃនេះក៏សំណាងល្អមួយទៀតហើយដែលលោកយាយគាត់កន្លងទៅគឺគាត់ខ្ញុំបញ្ជាក់បន្តិចគឺលោកយាយតែងតែប្រាំផ្ញើទៅសួរពុតៈរហូតបានគាត់ណឹកកលឹក
ដល់ទី1នឹកកលឹកបាទមិនថាមិនហ្នឹងបានពតៈធ្លាប់ជួយឃើញឲ្យចៅតៈមកលេងបានឯបាននោះអីទេលោកយាយបាត់ផ្ដាំដែរដោយសារនឹកអនុសាវរីយ៍គ្រាដែលលំបាកបាទបានចៅតៈមកជួយនាំជំនួយសប្បុរសជនមកហើយខ្ញុំចេះបានដំណឹងពីលោកយាយហ្នឹងចេះផ្ញើថាពតៈអើយលោកយាយផ្ដាំនឹកកលឹកផ្ដាំទៅជូនពរជូនបនសុខសុខទុកដែលធ្លាប់ជួយហើយអួតប្រាប់ខ្ញុំតាំងពីចានទិញចានទិញអីឲ្យនៅណាណៃឥឡូវមកលើកហ្នឹងអត់ឃើញឯលើកមុនប្រាប់ខ្ញុំចានណាក្បិតជ្រុញណាដែលបតៈទិញឲ្យហ្នឹងយកមកបង្ហាញខ្ញុំទាំងអស់បាទបាទអញ្ចឹងគាត់ណាចង់រំលឹកមិនបានតែឲ្យគោរពអរគុណដល់អ៊ំអ៊ំមីងពូលោកយាយលោកតាលោកឪពុកអ្នកម្ដាយសប្បុរសជនបងប្អូនទាំងអស់ដែលនៅចិត្តនៅឆ្ងាយបានជួយដល់លោកយាយសូមឲ្យបានចំណែកផលបុណ្យបានសុខចម្រើនសុខភាពល្អរហូតបាទទទួលនឹងការគោរពបាទឆ្លាញ់ជំរាបខ្ញុំបាទផងបាទបាទអញ្ចឹងក៏អរគុណបាទទទួលសប្បុរសជនហើយក៏អរគុណទទួលបងសម្បត្តិជនដែលជួយបានគេហៅថាមើលថែឬមួយក៏ជួយមកអឺតបងអីលោកយាយដោយសារលោកយាយគាត់មានបីចំណាទៅហើយគាត់រស់នៅជាមួយកូនបាទហើយកូនរបស់គាត់អ៊ំពូមីងបានដឹងហើយបាទឥឡូវធ្លាក់ខ្លួនឈឺខ្លាំងមែនទែនបាទហើយឥឡូវនេះលោកយាយមើលកូនមើលថែមិនបានមានពេលសម្រាប់ផងព្រលឹមគេហៅថាយប់ឡើងបន់ឲ្យតែភ្លឺបន់ឲ្យតែមេឃភ្លឺទេអ៊ំពូមីងដោយសារគាត់ចេះតែបារម្ភនៅមើលតែដង្ហើមកូននឹងខ្លាចតែអាម៉េចអាម៉ាលោកហៅអ្នកសុកអ្នកភូមិអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងខ្ញុំបាទទាំងអស់គ្នាក៏សូមប្រសិទ្ធពរជ័យសិរីសុខស្ដីទៅដល់អ៊ំពូមីងលោកយាយលតាបាទម្ចាស់ជំនួយទាំងអស់គ្នាហើយនឹងអ៊ំពូមីងលោកយាយលតាដែលកំពុងតាមដានទស្សនានៅក្នុងឆានែលយើងខ្ញុំបាទទាំងអស់គ្នាក៏សូមប្រសិទ្ធពរជ័យសិរីសុខស្ដីសុភមង្គលបុលសុខទាំងអស់គ្នាបាទរកស៊ីទទួលទានមានបានតិចតិចដូចកោកងជ័យទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លីកគ្លីកឡាយផងដែរហើយខ្ញុំបាទពតៈបាទបើសិនជាមានពាក្យពេចឬមួយក៏កាយប្រការណាមួយដែលមិនសមរម្យសូមអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទខន្តីនិងអធិស្ឋានដល់សំណាក់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនានៅក្នុងឆានែលយើងខ្ញុំបាទទាំងអស់គ្នានេះផងបាទនាទីបញ្ចប់នេះខ្ញុំបាទពតៈខ្ញុំបាទសម្បត្តិជនសូមអរគុណនិងសូមគោរពលាបាទគោរពមីលាបាទបាទអញ្ចឹងលោកយាយចៅមីលាណាយាយណាមានឱកាសចៅមកលេងទៀតលោកយាយណាបាទបាទសូមឲ្យក្តីសុខបាទណាបាទកូនទាំងពីរនេះសូមទៅក្តីសុខណាកូនបាទបាទយំទៅបាទពេលនេះណាកូនណារងឲ្យនេះបាទចាំឲ្យលោកយាយណាចាំចៅមានពេលទៅនេះចៅមកលេងទៀតតែបងបាត់ជនគាត់នៅយារូមទៅគាត់នៅក្បែរនេះគាត់ឈៀងធ្វើការក្បែរក្បែរនេះមកអឺលោកយាយអញ្ចឹងណាលោកយាយហើយគាត់មានថាបការសប្បុរសជនផ្សេងផ្សេងតែជួនលោកយាយហ្នឹងគាត់នឹងនាំយកចំនួននឹងមកជួនទៅដល់លោកយាយទៀតដើម្បីដោះស្រាយនឹងជីវភាពណាលោកយាយណាចាសាទុកណាកូនអញ្ចឹងចៅលីមួយសាទៀតណាលោកយាយណាចា